មកដឹងពីកសិករវ័យក្មេងម្នាក់បើកកសិដ្ឋានចិញ្ចឹមគោនៅក្រុងស្វាយរៀងកសិករវ័យក្មេងម្នាក់បានបើកកសិដ្ឋានចិញ្ចឹមគោជាលក្ខណៈគ្រួសារនៅលើផ្ទៃដីទំហំ1ហិកតាដោយចំណាយដើមទុនសរុបជិត $100,000បើតាមបុរសឈ្មោះសផាត់អាយុ63ឆ្នាំមន្ត្រីសុខាភិបាលចូលនិវត្តន៍នៅភូមិសាមគ្គីសង្កាត់ស្វាយទឿក្រុងស្វាយរៀងបានប្រាប់សារព័ត៌មានកាលពីរសៀលថ្ងៃទី13ខែកញ្ញាឆ្នាំ2024ថាកូនប្រុសរបស់គាត់ឈ្មោះសផានិតអាយុ23ឆ្នាំក្រោយពីបញ្ចប់ការសិក្សាផ្នែកកសិកម្មមកក៏មានបំណងចង់បើកកសិដ្ឋានចិញ្ចឹមសត្វគោជាលក្ខណៈគ្រួសារលោកក៏បានបំពេញបំណងកូនបានចែកដីស្រែចំនួន1ហិកតាឲ្យកូនដើម្បីរៀបចំកសិដ្ឋានលោកសផាតបានមានប្រសាសន៍ថាការបើកកសិដ្ឋាននេះត្រូវប្រើប្រាស់ដើមទុនអស់ជិត $100,000គឺការចាក់ដីការសាងសង់រោងក្រោលគោការទិញពូជស្មៅសម្រាប់ចំណីគោលក្ខនឹងលក្ខលោកបន្តទៀតថាការចាក់ដីនិងការសាងសង់រោងចំណាយថវិកាជាង $30,000ការទិញពូជស្មៅស្មៅគៀងក្រាស់និងស្មៅបារាំងនិងការរៀបចំប្រព័ន្ធទឹកស្អាតសម្រាប់ប្រើប្រាស់ស្រោចស្មៅនិងសម្អាតក្រោលអស់ជាង $10,000ទិញពូជគោកូនកាត់ពូជគោវៀតណាមចំនួន55ក្បាលញី32ក្បាលក្នុងមួយក្បាលតម្លៃជាង $1,000សរុបជាង $50,000ហើយការបើកកសិដ្ឋាននឹងចាប់ដំណើរការចិញ្ចឹមគោនេះគឺចាប់ពីថ្ងៃទី9ខែកុម្ភៈឆ្នាំ2024មកដល់ខែកញ្ញាឆ្នាំ2024នេះមានរយៈពេលជិត8ខែប៉ុណ្ណោះហើយបានទិញស្ពាំពូជគោត្រាម៉ាន់អូស្ត្រាលីមកបង្កាត់ពូជគោមេពូជចំនួន33ក្បាលរួចហើយលោកសផាតបានឲ្យដឹងទៀតថាដើម្បីបង្វិលថវិកាទៅលើការចំណាយស្មៅចំបើងថ្នាំវ៉ាក់សាំងគឺត្រូវចិញ្ចឹមគោក្ដាមក្នុងស្រុកផងដែរដើម្បីដោះដូរនិងលក់យកថវិកាសម្រាប់ប្រើប្រាស់ក៏ប៉ុន្តែបច្ចុប្បន្នគោរស់គោក្ដាមមានតម្លៃថោកគោចំទង់មួយក្បាលលក់បានតម្លៃត្រឹមតែ500,000ទៅ600,000ប៉ុណ្ណោះឈ្មួញទិញយកទៅកាប់សាច់ឬដុតទោះបីជាយ៉ាងណាកសិដ្ឋានចិញ្ចឹមគោរបស់កូនគាត់នៅតែដំណើរការរលូនដោយគាត់លក់គោឈ្មោល2ក្បាលគោកូនកាត់បាន1ក្បាល $1,500ដូច្នេះនៅពេលមេគោពូជទម្លាក់កូន32ក្បាលកសិដ្ឋាននឹងរីកចម្រើន។